បាទសួស្តីអស់លោកលោកស្រីយើងជួបគ្នាម្ដងទៀតហើយកាលពីវគ្គមុនខ្ញុំបានបង្ហាញអស់លោកលោកស្រីអំពីវិធីសាស្ត្រក្នុងការធ្វើ geo reference geo reference ផែនទីដែលត្រូវបានគេ scan បាទជាសំណាងល្អក្នុងវគ្គមុនផែនទីដែលត្រូវបានគេ scan នោះនៅរក្សាបានព័ត៌មានអំពីតម្រុយដែលត្រូវបានគេប្រើប្រាស់លើផែនទីដើមមានករណីខ្លះអស់លោកលោកស្រីពុំអាចដឹងអំពីតម្រុយចាស់ក៏ដូចជាពុំអាចដឹងអំពី coordinate របស់ចំណុចគោលក្នុងករណីរបៀបនេះអស់លោកលោកស្រីនឹងមានការពិបាកក្នុងការធ្វើ geo reference តាមរបៀបក្នុងវគ្គមុនពីព្រោះថានៅក្នុងវគ្គមុនអស់លោកលោកស្រីត្រូវការចំណុចគោលដែលមានទីតាំង coordinate ពិតប្រាកដជាក់លាក់ប្រសិនបើអស់លោកលោកស្រីពិនិត្យមើលក្នុង folder ឬក៏ directory ទិន្នន័យដែលយើងប្រើប្រាស់អស់លោកលោកស្រីនឹងឃើញមានឯកសារមួយនេះដែលដាក់ឈ្មោះជាភាសាអង់គ្លេសថា crop failure បាទនេះជាទិន្នន័យដែលបង្ហាញអំពីផែនទីតំបន់ដែលមានបញ្ហាពាក់ព័ន្ធជាមួយនឹងផលិតផលកសិកម្មបាទប្រសិនបើលោកលោកស្រីបើករូបភាពនេះបាទដោយ double click វាឬក៏ដោយវិធីសាស្ត្របើកបង្ហាញវាណាក៏ដោយដល់លោកលោកស្រីធ្លាប់ប្រើកន្លងមកអស់លោកលោកស្រីនឹងឃើញរូបភាពរបៀបនេះបាទរូបភាពរបៀបនេះគួរឲ្យសោកស្ដាយនៅលើរូបភាពនេះយើងពុំមានទិន្នន័យបញ្ជាក់អំពីតម្រុយដែលយើងអាចយកមកប្រើប្រាស់បានទេបើយើងពុំបានដឹងថានេះផែនទីនេះប្រើប្រាស់តម្រុយមួយណានោះទេបាទដោយហេតុថានៅស្រុកខ្មែរយើងមានការប្រើប្រាស់តម្រុយជាទូទៅតែពីរប្រភេទទេគឺតម្រុយដែលប្រើប្រាស់ datum បាទ datum Indian 1960ឬក៏ datum WGS 84បាទអញ្ចឹងយើងដឹងថាយើងមានតែជម្រើសពីរនេះទេចំណែកឯចំណោលវិញប្រសិនបើផែនទីនេះត្រូវបានធ្វើចំណោលអលស្រីមានការជឿជាក់ 100% ថាចំណោលប្រកាសជាចំណោល UTM ហើយចំណោលនេះនឹងធ្វើលើតំបន់ T48N បាទលេខ 48N នេះបញ្ជាក់ថាយើងស្ថិតនៅអត្តកូលខាងជើងមានន័យថាយើងនៅខាងជើងតំបន់ Equator បាទអអននៅខាងក្រោយនេះមានន័យថា north of equator មានន័យថានៅខាងជើង equator បាទក្នុងករណីបែបនេះអស់លោកលោកស្រីពុំអាចជ្រើសរើសទីតាំងគោលណាមួយដើម្បីទទួលបាន coordinate ជាក់លាក់បានទេបាទយើងអត់មានតួលេខ coordinate ទេនៅលើនេះបាទប្រសិនបើអស់លោកលោកស្រីជួបប្រទះបញ្ហាបែបនេះអលលោកស្រីមិនអាចធ្វើ geo reference តាមរបៀបបាទ geo reference តាមរបៀប
នៅវគ្គមុនទេប៉ុន្តែយើងមានវិធីសាស្ត្រផ្សេងមួយទៀតដើម្បីយក reference រូបភាពនេះបាទវិធីសាស្ត្រនោះយើងហៅថាវិធីសាស្ត្រធ្វើយក reference ដោយផ្អែកលើផែនទីមួយទៀតបាទផ្អែកលើផែនទីមួយទៀតឬក៏និយាយថាធ្វើយក reference ដោយផ្អែកលើ base map ឬក៏ផែនទីគោលណាមួយបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមអស់លោកលោកស្រីបើកកម្មវិធី QGIS នៅក្នុងម៉ាស៊ីនអស់លោកលោកស្រីមកហើយយើងនឹងធ្វើយក reference នេះជាមួយគ្នាបាទនៅពេលដែលអស់លោកលោកស្រីបើក QGIS អស់លោកលោកស្រីអាចបញ្ចូលទិន្នន័យដំបូងគេគឺទិន្នន័យផែនទីគោលឬក៏ភាសាអង់គ្លេសហៅថា base map បាទ base map ដើម្បីយើងយកវាមកធ្វើជាមូលដ្ឋានសម្រាប់ធ្វើ geo reference ផែនទីអំបញ្ញមិញបាទផែនទីរូបភាពផែនទីអំបញ្ញមិញដែលបានបាត់បង់តម្រុយបាទនៅក្នុងទិន្នន័យដែលខ្ញុំជូនទៅអស់លោកលោកស្រីនេះបាទទិន្នន័យ1បាទទិន្នន័យមួយនេះបាទមានភាពសមស្របល្មមអាចយកមកធ្វើជាផែនទីគោលឬក៏ base map សម្រាប់ geo reference នេះបាទបាទខ្ញុំបញ្ចូលផែនទីនេះទៅក្នុង QGIS អស់លោកលោកស្រីនឹងឃើញបាទនឹងឃើញទិដ្ឋភាពបែបនេះបាទនឹងឃើញទិដ្ឋភាពបែបនេះបាទហើយអស់លោកលោកស្រីអាចឆែកតម្រុយបាទតម្រុយទិន្នន័យនេះដោយចុចមកស្ដាំនៅលើវារួចហើយបើក property អស់លោកលោកស្រីនឹងឃើញថាទិន្នន័យនេះប្រើតម្រុយ Indian 1960 UTM តំបន់ 48N យើងប្រើ base map បាទឬក៏ផែនទីគោលដោយតម្រុយបែបនេះផែនទីដែលត្រូវយកមកធ្វើ geo reference ក៏ត្រូវតែប្រើតម្រុយដូចគ្នានេះដែរបាទប្រសិនបើយើងប្រើតម្រុយផ្សេងពីតម្រុយនេះយើងពុំអាចធ្វើ geo reference ឲ្យបានសុក្រិតត្រឹមត្រូវបានទេបាទអញ្ចឹងដល់ពេលដែលយើងត្រូវធ្វើ geo reference ហើយអស់លោកលោកស្រីបើក geo referencer ផ្ទាំង geo referencer ដោយคลิกលើ raster geo referencerGeo Referencers បាទ Geo Referencer 2ដងដូចជំហានពីមុនដែរយើងបញ្ចូលទិន្នន័យរបស់យើងដែលត្រូវធ្វើ Geo Reference ដោយคลิกលើប៊ូតុងមួយនេះបាទរួចហើយជ្រើសរើសយកទិន្នន័យរបស់យើងដែលមានឈ្មោះថា Crop Failure បាទមួយនេះហើយបើកវាបញ្ចូលពេលនោះ QGIS នឹងសួរលោកលោកស្រីដូចកាលពីវគ្គមុនអញ្ចឹងបាទកុំឲ្យវែងឆ្ងាយយើងជ្រើសរើសយកIndian 1960 UTM តំបន់ 48 បាទហើយនៅពេលដែលយើងចុចលើនៅពេលដែលយើងបានបញ្ចូលទិន្នន័យនេះរួចរាល់អលោស្រីនឹងឃើញទិដ្ឋភាពបែបនេះបាទយើងមិនពិបាកជ្រើសរើសចំណុចគោលគោលដានីរបស់វាដូចមុនទេពីព្រោះថាវាគ្មានតែម្ដងអញ្ចឹងយើងធ្វើវិធីសាស្ត្របែបផ្សេងបាទយើងអាច zoom មកតំបន់មួយនេះបាទតំបន់មួយនេះវិញឲ្យអស់លោកលោកស្រីអាចប្រៀបធៀបទីតាំងនេះជាមួយនឹង
ផែនទីដើមរបស់យើងបាទគឺអាចប្រៀបធៀបទីតាំងនេះឲ្យលោកស្រីឃើញថាវាប្រហាក់ប្រហែលនឹងទីតាំងនេះបើមិនប្រហាក់ប្រហែលទេតាមពិតគឺទីតាំងតែមួយតែម្ដងយើងអាចយកចុងនេះធ្វើជាចំណុចគោលព្រោះឲ្យយើងភ្ជាប់វាមកចុងនេះបាទចុងនេះនៅលើផែនទីគោលបាទយើងចាប់ផ្ដើមដោយដៅចំណុចគោលបាទ add point នៅទីនេះហើយយើងចុចលើនេះបាទទៅពេលនោះវានឹងឲ្យ QGIS វានឹងឲ្យយើង Y coordinate ចូលយើងគុំ Y coordinate ព្រោះយើងអត់មានដូចយើងចុចលើ from map canvas បាទ from map canvas នេះនឹងអនុញ្ញាតឲ្យយើងដៅចំណុចដោយផ្អែកលើផែនទីគោលបាទចុចលើវាពេលនោះយើងឃើញថានឹងមានការផ្លាស់ប្ដូរបាទដែលឲ្យយើងមកជ្រើសរើសចំណុចគោលអស់លោកលោកស្រីអាច zoom បាទបាទអាច zoom ចូលមកទីនេះហើយដៅចំណុចម្ដុំនេះបាទម្ដុំនេះបាទអញ្ចឹងអស់លោកលោកស្រីបាទសូមដៅវាមកនៅពេលដែលដៅបានបាទអស់លោកលោកស្រីនឹងឃើញតួលេខត្រូវបានបញ្ចូលក្នុងនេះហើយយើងចុច OK មកបាទចូលលោកស្រីឃើញចំណុចក្រហមមួយនៅទីនេះនិងចំណុចក្រហមមួយនៅទីនេះបាទយើងបន្តធ្វើដូចនេះទៀតឲ្យបានច្រើនចំណុចបន្តិចទៅបាទអញ្ចឹងយើងបន្ថែមចំណុចគោលមកខ្ញុំឃើញថាទីតាំងនេះងាយចំណាំឲ្យមានចុងស្រួចដែលងាយស្រួលក្នុងការដាក់ចំណុចគោលអញ្ចឹងយើងអាចមកទីតាំងនេះឲ្យដាក់ចំណុចគោលមួយទៀតបាទយើងខ្ញុំដាក់ចំណុចគោលនៅទីនេះមួយទៀតបាទរួចហើយពី map canvas បាទខ្ញុំអាចជ្រើសរើសយកបាទជ្រើសរើសយកចំណុចគោលនេះបាទចំណុចនេះបាទលោកស្រីអាចពង្រីកវាឲ្យសមរម្យបន្តិចទៅហើយដាក់នៅទីនេះបាទការដាក់នេះគឺមានសភាពប្រហាក់ប្រហែលទេបាទអញ្ចឹងมันសុក្រិតដោយវាយតម្លៃលេខជា coordinate ទេបាទខ្ញុំចុចត្រង់នេះបាទសំទោសបាទចុចទៅដៅចំណុចបានគឺឲ្យ OK យើងបាន2ចំណុចមួយនៅទីនេះនិងមួយទៀតដែលជាចំណុចលើផែនទី goal នៅទីនេះបាទយើងបន្តបន្ថែមចំណុច goal ឲ្យបានមួយចំនួនទៀតបាទខ្ញុំនឹងមិនបរិយាយបន្តទេព្រោះយើងធ្វើដូចគ្នាអញ្ចឹងខ្ញុំនឹងធ្វើឲ្យបានលឿនតែម្ដងបាទអញ្ចឹងប្រហែលជាមិនលឺសំឡេងខ្ញុំទេក្នុងរយៈពេលមួយផ្លែតនេះបាទបាទទីតាំងនេះងាយចំណាំបាទអញ្ចឹងខ្ញុំជ្រើសរើសមួយទៀតបាទយើងបាន3ចំណុចហើយខ្ញុំអាចបន្តដាក់បន្ថែមបាទខ្ញុំឃើញចំណុចនៅទីនេះម្ដុំនេះបាទព្រោះយើងចង់រាយប៉ាយវាឲ្យស្មើសាច់ល្អបន្តិចបាទឲ្យនៅជុំវិញចេះដែលហៅថាផែនទីនេះមិនមែនជាផែនទី scan ទេវាជាផែនទីដែលគេបានបំលែងចេញពីផែនទីដើមដូច្នេះវាមិនមានភាពវិជ
យាឬក៏ភាពជ្រួញអ្វីនោះទេបាទអញ្ចឹងវាស្មើល្អណាស់យើងអាចជ្រើសរើសយកតែចំណុចនៅសងខាងនៅជុំវិញប្រទេសយើងបាទជាការស្រេចបាទយើងខ្ញុំនឹងជ្រើសរើសដាក់ចំណុចរបស់ខ្ញុំនៅទីនេះមួយទៀតបាទខ្ញុំនឹងជ្រើសរើសយកចុងនេះបាទលោកស្រីអាចជួយចំណាំគ្នាថាយើងជ្រើសរើសចុងនេះបាទដៅចំណុចនៅទីនេះ We hide from map canvas map canvas បាទលោកស្រីឃើញហើយមិញនឹងម្ដុំនេះបាទម្ដុំខាងនេះខ្ញុំចាំមិនខុសទេគួរតែទីនេះបាទម្ដុំនេះបាទចឹងខ្ញុំដាក់នេះមួយទៀតបាទអូខេយើងបាន4ចំណុចហើយបាទខ្ញុំដាក់មួយទៀតចុះណាដាក់មួយទៀតឲ្យបានបើមកជុំប្រទេសមកដល់នេះតែម្ដងទៅបាទយើងពង្រីកផែនទីរបស់យើងមកដល់ចំណុចនេះចំណុចនេះក៏ស្រួលចំណាំដែរអញ្ចឹងដាក់មួយទៀតត្រង់នេះបានពេលដែលខ្ញុំចុចឲ្យច្រឡោះពណ៌ក្រហមនេះចំពាក់កណ្ដាលនេះដែលហេតុតែខ្ញុំយល់ឃើញថាបន្ទាត់ពណ៌ក្រហមនេះវាធំយើងទីតាំងជាក់ស្ដែងមកវាប្រហែលជានៅផ្នែកចំពាក់កណ្ដាលនេះបាទយើងចេញពី map canvas ហើយយើងអាចធ្វើដំណើរមកកាន់ចំណុចនេះបាទយើងសង្កេតឃើញថាមិននៅទីនេះស្រួចដូចគ្នាម្ដុំនេះដាក់នៅទីនេះបាទអញ្ចឹងយើងបាន5ចំណុចហើយបាទខ្ញុំយល់ថាយើងគួរតែថែមមួយទៀតចុះណាមួយទៀតវានៅចំពាក់កណ្ដាលប្រទេសផ្នែកខាងជើងហើយយើងអាចជ្រើសរើសយកចំណុចនេះបាទនេះជាព្រំប្រទល់ខ្មែរឡាវសៀមយើងស្រួលចំណាំដែរបាទចំណុចលយបន្តិចនេះបាទទីនេះយើងដាក់មួយទៀតនៅកន្លែងនេះបាទហើយមក map canvas បាទយើងអាចដាក់នៅទីនេះបាទទីនេះស្រួលចំណាំខ្ញុំដាក់មួយទៀតនៅទីនេះបាទខ្ញុំយល់ថាគ្រប់គ្រាន់ហើយយើងដាក់ចំណុចច្រើនហើយអញ្ចឹងចុច OK មកបាទលោកស្រីឃើញថាយើងទទួលបាន6ចំណុច6ចំណុចធ្វើដោយវគ្គមុនដែរយើងចូលទៅកាន់transformation setting រួចហើយ complete បាទ complete ដាក់ឈ្មោះទីតាំងនិងឈ្មោះតំណៃដែលទទួលបានថ្មីពី geo reference geo reference ខ្ញុំដាក់ថា project បាទជំនួសឲ្យពាក្យ modified ចំពោះអានេះបាទយើងត្រូវជ្រើសរើសបដូរមក indian បាទ indian1960បាទ Indian 1960 UTM zone 48N បាទចំណាយ linear transformation type លោកស្រីអាចជ្រើសរើសយក linear បាទខ្ញុំយល់ថា linear គឺល្អបំផុតហើយពីព្រោះផែនទីរបស់យើងមិនមានបាទមិនមានភាពជ្រៀវជ្រួញភាពវិលបាទងាករីអ្វីទេអញ្ចឹងផែនទីរបស់យើងនេះគឺគ្រាន់តែមានបំលែងបាទហៅថា translation ទេអញ្ចឹងយើងយក linear នេះគឺល្អបំផុតហើយបាទច
ំណែកសល់ពីនេះឲ្យលោកលោកស្រីអាចធ្វើដូចកាលពីវគ្គមុនអញ្ចឹងបាទយើងចុចអូខេបើពេលនេះឲ្យលោកលោកស្រីនឹងឃើញពីកំហុសបាទពីភាពលំអៀងពីលំអៀងរបស់ចំណុចនីមួយមួយបាទខ្ញុំសង្កេតឃើញថាចំណុចទី1នេះមានភាពលំអៀងខ្លាំងបាទមានភាពលំអៀងខ្លាំងចូលលោកលោកស្រីអាចបាទអាចទៅកាន់ចំណុចទី1នេះឲ្យកែសម្រួលវាឡើងវិញបាទកែសម្រួលវាឡើងវិញបាទឬក៏លុបវាចោលដោយ right click លើវាហើយ remove ឬក៏កែសម្រួលវាឡើងវិញបាទយើងកុំលុបវាចោលអីយើងគួរតែកែសម្រួលវាវិញបាទកែសម្រួលវាវិញអញ្ចឹងអស់លោកស្រីអាចធ្វើដំណើរទៅកាន់ចំណុចទី1របស់យើងបាទដែលយើងចាប់ផ្ដើមពីចុងខាងឆ្វេងចុងខាងស្ដាំផ្នែកខាងលើបាទគឺទីនេះព្រោះឲ្យកែសម្រួលចំណុចរបស់យើងបន្តិចទៅបាទកែសម្រួលចំណុចនេះបន្តិចហើយយើងឃើញថាវាងាកវាមានកំហុសច្រើនដែរអញ្ចឹងខ្ញុំបរំកិលចំណុចនឹងបន្តិចរំកិលមកដាក់ត្រង់នេះចុះបាទដាក់ត្រង់នេះយើងឃើញថាវាថយចុះខ្លះបាទអស់លោកស្រីឲ្យពិនិត្យមើលបើសិនមកខ្ញុំកែវាបន្ថែមមកដាក់ដាក់នៅទីនេះបាទយើងពិនិត្យមើលការប្រែប្រួលការប្រែប្រួលបាទបាទទីនេះទីនេះឃើញថាប្រែប្រួលល្អណាស់ចឹងដាក់មកដុំនេះចុះបាទអីអស់លោកលោកស្រីឲ្យបន្តកែសម្រួលចំណុចទី3នេះទៀតក៏បានដែរប៉ុន្តែសម្រាប់ជាឧទាហរណ៍ខ្ញុំយកឃើញថាប៉ុននេះតម្លៃលេខប៉ុននេះបើភាពលំអៀងឬក៏ residual error ប៉ុណ្ណេះគឺអាចទទួលយកបានហើយបើទៅពេលដល់លោកលោកស្រីពេញចិត្តចំពោះកម្រិតលំអៀងតូចល្មមសមរម្យហើយអស់លោកលោកស្រីអាចធ្វើជា reference តែម្ដងទៅយើងចុចលើប៊ូតុងមួយនេះឬក៏ icon ពណ៌ hue នេះយើងរងចាំមើលលទ្ធផលនៃការធ្វើជា reference តែមួយផ្លែទេលោកស្រីអាចបិទផ្ទាំងនេះចេញបានហើយហើយយើងអាច discard បានមានន័យថាបោះបង់ចោលចំណុចទាំងប្រមាណដែលយើងបានដាក់មិននេះបាទប្រសិនបើខ្ញុំបញ្ចូលទិន្នន័យនេះបាទ crop បាទ crop failure project នេះទៅក្នុងផ្ទាំងផែនទីយើងនៅអាចប្រៀបធៀបថាតើផែនទីរបស់យើងនេះមានភាពសុក្រិតកម្រិតណាបាទផែនទីដែលទទួលបានការធ្វើជា reference ហើយនេះតើសុក្រិតអាចប្រើប្រាស់បានកម្រិតណាបើនៅពេលដែលយើងដាក់ crop failure project នេះមកពីខាងលើវាបានបាំងបើវាបាំងទិន្នន័យខាងក្រោមនេះអញ្ចឹងយើងរំកិលអានេះទៅលើបាទរំកិលឬក៏រំកិលនេះចុះក្រោមបាទលោកលោកស្រីអាចរំកិលវាដោយចាប់ទាញវាឡើងទៅលើឬក៏ចុចសញ្ញា2នេះសំទុះមិនមែនទេបាទ2នេះសម្រាប់collapse ឬក៏ expand ទេបាទសំទុះអញ្ចឹងយើងធ្វើបំលាស់ទីវាដោយចាប់ទាញវាឡើងលើចុះក្រោមបាទអីរូបភាពនេះនៅតែបាំងនៅឡើយទេអញ្ចឹងយើងគួរតែដកពណ៌បំពេញក្នុងពុះបោះកោននេះចេញទៅបាទដោយប្រើដោយកុំប្រើពណ៌បំពេញអញ្ចឹងយើងដកវាចេញទៅរួចហើយដូរពណ៌ color ពហុកោននេះដាក់ពណ៌ hue ចាស់របៀបនេះមកបាទអូខេ
េលនោះយើងអាចប្រៀបធៀបពីភាពល្អៀងរបស់តនន័យយើងបានបាទយើងពិនិត្យមើលនៅទីនេះអរលោកលោកស្រីឃើញថាផែនទីដើមបាទនិងផែនទីដែលយើងទើបតែធ្វើចូល reference មានការមានភាពលំអៀងបាទបន្តិចបន្តួចដែរភាពលំអៀងនេះអាចបណ្ដាលមកពីកត្តាច្រើនយ៉ាងប៉ុន្តែខ្ញុំសង្ស័យថាបណ្ដាលមកពីយើងប្រើប្រាស់តម្រុយខុសពីតម្រុយដែលម្ចាស់ផែនទីនេះគេបានផលិតបាទយើងប្រើឥណ្ឌា1960តាមខ្ញុំគិតមើលប្រហែលជាម្ចាស់ដើមគេប្រើ WGS ឆ្នាំ84ដូច្នេះយើងឃើញថាមាន error នៅទីនេះប៉ុន្តែទោះបីជាមានភាពលំអៀងយ៉ាងណាក្ដីក៏យើងអាចសង្កេតឃើញថាទិន្នន័យនេះអាចយកមកប្រើប្រាស់បានខ្លះដែរបាទប្រសិនបើលោកលោកស្រីជួបប្រទះបញ្ហាបែបនេះឃើញថាលំអៀងវាមិនជាធ្ងន់ធ្ងរអ្វីទេយើងអាចយកមកប្រើប្រាស់បានក្នុងការងារសាមញ្ញឬក៏ការងារដែលមិនទាមទារសុក្រិតភាពខ្ពស់វិធីសាស្ត្រនេះអាចប្រើបានបាទអញ្ចឹងជារួមមកពីវគ្គកន្លងមកនេះពីវគ្គចុងក្រោយនេះយើងបានអនុវត្តរួមគ្នានៅវិធីសាស្ត្រសម្រាប់ដាក់តម្រុយកូអូដិនេភូមិសាស្ត្រឲ្យទៅទិន្នន័យជា raster បាទដែលមួយជាទិន្នន័យបានមកពីផែនទីដែលគេ scan និងមួយទៀតបានមកពីទិន្នន័យដែលបានបាត់បង់តួលេខកូអូដិនេទាំងស្រុងបាទទោះបីជាយ៉ាងណាយើងនៅតែអាចមានសមត្ថភាពក្នុងការធ្វើជា reference នេះបានដោយជោគជ័យបាទអញ្ចឹងខ្ញុំសង្ឃឹមថាអស់លោកលោកស្រីក្រោយពីឆ្លងកាត់បាទលំហាត់អនុវត្តជាក់ស្ដែងទាំងពីរវគ្គនេះដែលពាក់ព័ន្ធជាមួយនឹងការធ្វើចូល reference នេះសូមខ្ញុំសង្ឃឹមថាអស់លោកលោកស្រីអាចយកវាទៅអនុវត្តជាក់ស្ដែងជាមួយនឹងទិន្នន័យចាស់ចាស់ឬក៏ទិន្នន័យដែលអស់លោកលោកស្រីបានបាត់បង់តម្រុយបាទបានដោយជោគជ័យបាទនៅពេលដែលអស់លោកលោកស្រីដាក់តម្រុយឲ្យទិន្នន័យ raster ទាំងផែនទី scan ទាំងផែនទីបំលែងបាទរួចរាល់អស់ហើយអស់លោកលោកស្រីអាចធ្វើការបំលែងតម្រុយឬក៏ការបាទឬក៏ការកែប្រែតម្រុយដូចដែលអស់លោកលោកស្រីបានធ្វើកន្លងមកចំពោះទិន្នន័យជា vector បាទដូចជាទិន្នន័យ save file ជាដើមมันមានភាពខុសគ្នាទេអស់លោកលោកស្រីអាចប្រើប្រាស់វិធីសាស្ត្រដោយប្រើ processing toolbox ឧទាហរណ៍ជ្រើសយកឧទាហរណ៍ project reproject layer បាទឬក៏ define បាទ projection បាទដើម្បីកំណត់តម្រុយថ្មីបាទក្នុង raster យើងមិនអាចប្រើ define current projection define current projection នេះបានទេបាទយើងអាចប្រើវាបានសម្រាប់ vector បាទប៉ុន្តែ reproject layer នេះយើងអាចប្រើបានទាំង vector ទាំង raster បាទអញ្ចឹងខ្ញុំសង្ឃឹមថាវគ្គ2ចុងក្រោយនេះមានប្រយោជន៍ចំពោះការងាររបស់អស់លោកលោកស្រីបាទយើងនឹងជួបគ្នានៅវគ្គក្រោយទៀតសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ